ទៅមក ឲ្យបងចាំតែឲ្យកូនអាណាណៅ Wait a minute. Who are you? ដើរលេងកំពតឥឡូវមកដល់ការ៉ាស់យើងសូត្រយើងនោមតិចសិនរបួសបែកជើងមួយ មកមួយហើយមកទៅចាំបានថ្មីជាង នេះតាមមិនសៃហើយពួកយើងបានមកដល់នៅការ៉ាស់សាំងដើម្បីយើងធ្វើការបត់ដៃបត់ជើងសម្រួលអេរិយាបថអីចឹងណាតែនៅទីនេះគឺមានលក់អីវ៉ាន់ច្រើនមែនទែនទេហើយនៅការ៉ាស់នេះផងដែរជាទូទៅខ្ញុំតែងតែឃើញជនជាតិបរទេសគឺគាត់មកគឺគាត់តែងតែចូលនៅត្រង់កន្លែងហ្នឹងសារមានតំណែងឬក៏របស់របរដែលយើងអាចបរិភោគបានហ្នឹងគឺច្រើនមែនទែនមានផ្លែឈើទឹកផ្លែឈើអីចឹងណាសុទ្ធតែស្រស់ស្រស់ទៀតផងឃើញថាពួកគាត់លក់ហ្នឹងអញ្ចឹងក៏ថតចែកជូនអ្នកនរគ្នាទស្សនាមើលលេងៗអញ្ចឹងទៅពួកពួកគាត់បានតបតែងស្អាតម្យ៉ាងដែលធ្វើឲ្យភ្ញៀវទេសចរគេចូលចិត្តមើលហើយអ្នកមកគឺតែតែងតែថតលេងអីចឹងទៅតែឆាំពៀនញ៉ាំឆាំពៀនពីអ្នកពុន ណា ហេ កាលឯងនឹងត្រង់ហ្នឹងម៉ាញ់ម៉ាញ់ណាគេអើលាន់លាន់ បន្ទាប់មកប្រពន្ធខ្ញុំក៏បានទិញឆាំពៀនឲ្យខ្ញុំយកមកផឹកបាទដើម្បីលើកទឹកចិត្តប្តីឲ្យមានប្តីនឹងមានកម្លាំងទឹកចិត្តបើកបរឡានទៅបន្តបន្តទៀតក្នុងការដំណើរកំសាន្តនេះផងដែរពួកខ្ញុំមិនដែលភ្លេចในការថ្វាយបង្គំទេបាទអញ្ចឹងទៅដល់ម៉ោងពួកខ្ញុំចូលថ្វាយបង្គំមកហើយហើយបានពេលយើងធ្វើការដំណើរកំសាន្តទៀតគឺកាន់តែសប្បាយជាងនឹងទៀតហើយមកដល់ត្រង់ចំណុចនេះគឺខ្ញុំយកទឹកថ្វាយបង្គំបាទបន្ទាប់ពីយើងយកទឹកថ្វាយបង្គំមកយើងចូលមកថ្វាយបង្គំជាមួយនឹងបងប្អូនសាសនិកអ៊ីស្លាមនឹងមកហើយបន្ទាប់មកខ្ញុំក៏បានមកដល់ផ្ទះមីងមៀហើយបាទគឺថាមនុស្សអ៊ូអរមែនទេមកមើលកូនរបស់ខ្ញុំគឺអេសលីននេះបាទពលពតកំពតមកដល់កំពតហើយទៅទៅទៅលេងកែបនោះនៅភ្នំបូកូប៉ុន្តែចោះអាប់កន្លែងនោះឡានច្រើនណាស់សហគមន៍ What? វិញហើយតើយើងមិញអង្គុយញ៉ាំអីមួយមីងមីងហើយយើងត្រូវទៅអផ្លាស់អាវហើយយើងទៅកែបជាដំបូងយើងថាទៅលេងនៅឯកែបប៉ុន្តែមេឃមើលទៅយើងល្ងិតហើយពួកខ្ញុំក៏សម្រេចចិត្តថាទៅលេងនៅឯសេះសមុទ្របាទនៅកន្លែងក្រុងកំពតតែម្ដងបាទតោះចឹងបងប្អូនអាចទស្សនាមើលនៅដំណើរកំសាន្តទេសភាពនៅលើដងផ្លូវនេះបាន នេះគឺជាការដើរហាត់ប្រាណរបស់ខ្ញុំបាទនៅខេត្តកំពតគាត់បានរៀបចំគេហៅថាម៉ាស្សាជើងម៉ាស្សាបាតជើងយើងហ្នឹងណាបាទគេថាដើរទៅមានអារម្មណ៍ថារៀងស្រួលខ្លួនម្យ៉ាងដែរប៉ុន្តែក៏វាប្លែកអារម្មណ៍ម្យ៉ាងព្រោះអត់ដែលដើរលក្ខណៈដោះស្បែកជើងបែបហ្នឹងទេទាំងប្រពន្ធខ្ញុំទាំងខ្ញុំជាដើមនៅពេលដើរទៅយើងថាឈឺបាតជើងដែរប៉ុន្តែយូរៗទៅមានអារម្មណ៍ថា ញ៉ាំយើងវិញញ៉ាំយើងវិញ ស្រួលខ្លួន អូយទៅទៅឡាក់ចាលឺប្លុកលឺប្លុក បានតែប្រហែលនាទីបាទគឺថាកូនខ្ញុំគឺគាត់ចាប់ផ្ដើមអុកឡុកហើយគឺគាត់ងុយគេងតែគាត់ងុយគេងហើយបាទគឺថានៅអត់បានទេគឺគាត់ស្រែកយកស្រែកយកអញ្ចឹងយើងមានតែយកគាត់មកអំពេនៅលើតុកតុកសិនហើយមិនយើងទៅធ្វើដំណើរបន្តបន្តទៀតហើយនេះគឺជាសកម្មភាពដែលយើងមកខេត្តកែបគឺថាទេសភាពគឺថាដើមឈើរុក្ខជាតិអីគឺថាខ្ចីខ្ចីញញតម្រងខ្ញុំមកដល់ទឹកសមុទ្រកែបហើយបាទតាមបានថតទឹកសមុទ្រឲ្យអ្នកទាំងអស់គ្នាមើលទេ ដោយសារខ្ញុំមកអត់ទៅដល់កន្លែងនោះព្រោះវាក្តៅខ្លាំងពេកអញ្ចឹងខ្ញុំថតពីចម្ងាយអញ្ចឹងទៅអាចឃើញទឹកសមុទ្រដែរហើយនេះគឺអេស្លីនបាទគេក៏ដល់មកចង់អង្គុយគេហ្នឹងមកមកមកថ្ពាល់យាគេគ្រឹះដេកដៅមកដល់កែបនៅថៅទៅកែបទៀតទៅឈីមកតាំង មើលផងអាអូនោះនោះកាមេរ៉ាណាកាមេរ៉ាអីអូ Boys in the gym talking. នៅទីនេះគឺខេត្តកែបដល់ខេត្តកែបដូចយើងឃើញមិញហ្នឹងមានទៅដល់ឡែងខេត្តកែបប៉ុន្តែឥឡូវជាងជិះទៅកំពតវិញទៅអីញ៉ាំទៅថត វីដេអូថតអត់អស់ពេញល្អទេថតខ្លីៗដោយសារមកលេងប្រញាប់ប្រញាប់យកយកទៅវិញហើយឥឡូវយើងនៅទីនេះគឺទេសភាពនៅលើភ្នំនេះផ្ទះប្រជាពលរដ្ឋពួកគាត់ធ្វើនៅលើគេហៅថាជើងភ្នំគៀនភ្នំអញ្ចឹងណាស្អាតស្អាត At the bar till I walk in, baby. Why won't you talk to me? Can't get your tongue when we're talking about what I need. Say what you will at the hardware store. Don't get your និយាយរួមគឺ vlog យើងគឺដើររៀងវល់មកចង់ឲ្យលើកនេះយើងទៅញ៉ាំការគេម្ដងដោយនៅខេត្តនេះពីច្រើនញ៉ាំការគឺនៅម៉ោង2និយាយទៅ vlog មើលជាវល់តាំងពីមកពីភ្នំពេញដល់កកតមានទៅកែបទៅអញ្ចឹងណាចាំលើកនេះយើងទៅញ៉ាំការគេហើយញ៉ាំការទៅមួយប្រពន្ធខ្ញុំទៅអញ្ចឹងណាចាំចាំមើលវីដេអូបន្តទៀតហើយហ្នឹងហើយវីដេអូយ៉ាងវល់ទៀតហ្នឹងតែយូរទៅអាចនឹងលេងវល់ហើយ អូចប់អត់ហើយចប់អត់ហើយ ទៅញ៉ាំការរ៉ាគៀនទៅរ៉ាគៀនទៀតទៅ OK នៅកន្លែងនេះខ្ញុំនិងម៉ាក់ខ្ញុំហើយនិងមីបងស្រីខ្ញុំអីហ្នឹងគឺនាំគ្នាទៅញ៉ាំការបាទញ៉ាំការនៅខេត្តកំពតនៅញ៉ាំការនៅទីនេះដូចខ្ញុំប្រាប់អញ្ចឹងគឺម៉ោង2ជាទូទៅអញ្ចឹងយើងដើរទៅញ៉ាំការដីនេះដីល្បាប់នៅមើលទៅដូចដីឥដ្ឋអញ្ចឹងណាដើមត្រូវទៅជន់គឺកប់ជើងនៅហ្នឹងឯងបាទធ្លាប់ដើរទៅធ្លាប់ជន់កប់ជើងអញ្ចឹងដើរលើស្មៅទៅអត់សូវអីទេហើយ ចាំខ្ញុំថតសកម្មភាពនៅនៅកន្លែងនៅរោងការនឹងទៀតថាមានចំណាប់អារម្មណ៍ប្លែកយ៉ាងម៉េចហើយមុខម្ហូបគេមានមុខម្ហូបអីខ្លះអីចឹងណាជាទូទៅញ៉ាំការបងប្អូនអ៊ីស្លាមគឺអត់សូវជាធំដុំអីប្រហែលទេហើយនេះសកម្មភាពម៉ាក់ខ្ញុំគាត់ដើរមកបាទព្រមខ្ញុំដឹកដៃមកដោយដើររៀងពិបាកទៅទេព្រោះដីលើហ្នឹងល្បាប់ហើយដូចដីឥដ្ឋផងដូចខ្ញុំប្រាប់ហ្នឹងដើមត្រូវទេផង់ជាបាត់ ព្រោះអូនពីរនាក់នេះវិញដឹងស្អីទេបាទខ្ញុំមកថតរោងការគេថតមិនបានទេវាវាមករហូតឲ្យឃើញកាមេរ៉ាក៏ដូចឃើញទូកងអញ្ចឹងនៅអត់ស្ងៀមទេវាកាច់កិនពេញហ្នឹងចំណែកក្មួយស្រីខ្ញុំវិញមិនទាន់បាននឹងធ្វើស្អីផងបាទគឺថាយំបាត់ហើយវាទៅភ្នែកខ្លះហើយនេះគឺតុកជុំគ្រួសាររបស់ខ្ញុំហើយបាទហើយខាងក្រោយនេះគឺសិតតែអ្នកមកញ៉ាំការទាំងអស់គ្នាហ្នឹងចឹងការខាងបងប្អូនអ៊ីស្លាមគឺប្លែកចឹងមើលទៅគឺផេងផេងនេះពុនខ្ញុំ Talking about sports, baby. Why won't you talk to me? ប្រពន្ធហ្នឹងថ្ងៃនេះគាត់ល្អខ្លាំងណាស់បាទគឺគាត់ដឹងកើតស្អីទេគាត់ចេះចាប់តកកដាក់ឲ្យប្តីដាក់ឲ្យភ្ញៀវបាទរាល់ដងវិញគាត់មកអង្គុយចាំមកញ៉ាំហ្នឹងជីវិតពិតរបស់ខ្ញុំដែលខ្ញុំជួប Can't get your tongue when we're talking about what I need. Think you're the silent type, but that អញ្ចឹងនេះคลิปវីដេអូចុងក្រោយហើយក៏ពួកខ្ញុំបានញ៉ាំការគឺថាម្ហូបនៅទីនេះក៏ច្រើនដែរហើយញ៉ាំវាឆ្ងាញ់ជាតិបានមកញ៉ាំការហ្នឹងគឺជាតិហើយវីដេអូមានតែប៉ុណ្្នឹងឯងអ្នកនរគ្នាមើលយ៉ាងវល់ទៅហើយអរគុណច្រើនអ្នកនរគ្នាbye bye.